ដាក់សម្ពាធអឺដូចជាពេលដែលអោយគាត់ចំអានចង់ដកទាំងក្រានចង់ដកទាំងក្រានខ្ញុំចាំបានថាខ្ញុំពាក់ស្បែកជើងទៅមកគូស្បែកជើងនឹងគឺជាស្បែកជើងពួកដែលខ្ញុំឃើញវាស្អាតហើយក៏ជាស្បែកជើងមួយដែលអាចបានថាជាស្បែកជើងជាជុះធម្មតាទេហើយយើងឃើញថាវាស្អាតដល់ពេលដែលយើងរត់ប្រកួតជ្រុះបាទនេះសួរអូននេះសួរបងជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទខុនសំអនគឺជាម្ចាស់ជ័យលាភី MasterChef Cambodia រដូវកាលទី3តើអូនមានអារម្មណ៍បែបណាដល់ពេលដែលខ្លាចជាម្ចាស់ពាន MasterChef រដូវកាលទី3នេះបាទបងសម្រាប់អារម្មណ៍ខ្ញុំគឺខ្ញុំចង់និយាយថាសប្បាយចិត្តខ្លាំងមែនទែនដោយសារតានេះវាគឺជាក្តីស្មៃមួយដែលខ្ញុំស្មៃទុកតាំងពីរដូវកាលទី1ពេលហ្នឹងគឺខ្ញុំបានតាមើលទេប៉ុន្តែដល់ពេលរដូវកាលទី2អារម្មណ៍របស់យើងគឺចាប់ដើមពុះគញ្ជ្រោលប៉ុន្តែយើងនៅតែអត់មានឱកាសបងប៉ុន្តែរកាលទី3នេះគឺយើងមានឱកាសហើយបានឈ្នះជ័យលាភីទេសម្បត្តិខ្លាំងមែនទែនបងតើអូនអាចលម្អិតបន្តិចបានទេថាមានសកម្មភាពអីខ្លះនៅក្នុងវគ្គបដិប្រត់ហ្នឹងបាទបងទៅតងទៅនឹងសកម្មភាពពេលបដិប្រត់ហ្នឹងទី1យើងជាវិញ្ញាសាមួយដែលយើងត្រូវធ្វើតាមឆាប់ហើយវិញ្ញាសាហ្នឹងអាចនិយាយបានថាគឺជាការវាស់ស្ទង់សមត្ថភាពលបឿនវិញបើសិនជាអ្នកណាដែលលឿនហើយធ្វើបានល្អគឺយើងអាចនឹងមានឱកាសឆ្លងទៅវគ្គបន្តទៀតហើយបន្តមកទៀតក៏យើងចូលទៅដល់3មីនូគឺ starter main course ហើយនឹង dessert សម្រាប់ម្ហូបប្រកួតចុងក្រោយ3នាក់ដែលអូនអាចយកឈ្នះបាននឹងម្ហូបនឹងឈ្មោះអីឬក៏មានលក្ខណៈពិសេសអីគេខ្លះដែលអាចយកឈ្នះបានបាទបងតាកតងទៅនឹងមុខម្ហូប3មុខដែលខ្ញុំជ្រើសរើសយកមកប្រកួតនៅវគ្គបដិប្រត់មុខម្ហូបទី1ដែលជា starter ខ្ញុំយកភ្លាត្រីចដោជាមួយនឹងដងទុំលីងហើយគឺជាមុខមុខរបស់យើងហើយខ្ញុំគិតថា3មីនូរបស់ខ្ញុំនេះខ្ញុំគួរតែចំលិចនៅមុខមុខខ្មែររបស់ខ្ញុំមួយហើយចូលត្រដល់ទី2គឺជា steak ជាមួយនឹង mustard sauce ហើយបញ្ចប់ទៅដោយ strawberry mousse អារម្មណ៍ពេលហ្នឹងសូម្បីតែភ័យអត់អារម្មណ៍ពេលហ្នឹងគឺខ្ញុំភ័យដែរបងដោយសារថាវាជាវគ្គមួយដែលអាចបានអញ្ចឹងបើសិនជាយើងមានឆ្លោះធ្លោក៏ដូចជាប្រត់ត្រង់ណាមួយវាធ្វើយើងអត់បងឱកាសដែលជាម្ចាស់ចៃលភីអញ្ចឹងយើងសម្រាប់សម្រាំងខ្លាំងមែនទែនជាមួយនឹងមុខ3ទាំង3ហ្នឹងមានចំណុចអីខ្លះដែលជឿជាក់លើខ្លួនឯងថាយើងនឹងអាចយកពានបានតើតោងទៅនឹងដល់វគ្គ final ហើយចំពោះខ្ញុំផ្ទាល់ទី1គឺតើតាស្គាល់ខ្លួនឯងច្បាស់ថាយើងខ្លាំងអីគេហើយយើងខ្សោយអីគេបងដូចខ្ញុំគិតថាការដែលខ្ញុំអាចយកឈ្នះពួកគាត់បានទី1លម្អិនរបស់ខ្ញុំហើយទី2តើតោងទៅនឹងការតុបតែងច្នៃប្រឌិតរសជាតិខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាពេលជាបានដឹងហើយថាពេលខ្លះខ្ញុំឡើងចុះប៉ុន្តែថ្ងៃ final ហ្នឹងគឺខ្ញុំខំខ្លាំងមែនទែនសង្កត់ធ្ងន់ទៅលើរសជាតិធ្វើម៉េចកុំអោយធ្លាក់អំឡុងពេលប្រកួតតើអូនមានខ្នត់ចិត្តជាមួយបេក្ខជនរូបណាអត់បាទបងបើសិនជានិយាយថាខ្នត់ចិត្តជាមួយបេក្ខជនណាដើមដូចជាមានខ្នត់ចិត្តជាមួយបេក្ខជនណាទេតែគាត់ថាបើសិនជានិយាយរឿងភាពស្និទ្ធស្នាលយើងមានដោយបេក្ខជនខ្លះយើងស្និទ្ធខ្លាំងបេក្ខជនខ្លះយើងពុំសូវមានការស្និទ្ធស្នាលជាមួយតែប៉ុណ្្នឹងទេបងតែបើថាអោយខ្នត់ចិត្តមានការសប់អត់មានទេបងហើយអ្នកណាដែលអូនគាត់ថាងាយស្រួលធ្វើការរួមក្រុមជាមួយជាងគេអូបងបើសិនជាអ្នកថាងាយស្រួលធ្វើការរួមគ្នាមានច្រើនបងដូចជានីតាដងបងសុធារិទ្ធបងសិលាបងបញ្ញាមីលានដាមានច្រើនទេបងប៉ុន្តែគាត់ថាយកមួយញ៉ៃអត់មានច្រើនបងចុះបងសួរសុំសួរអាសនួរដែលគេថាតែសិនគុនខ្ចាច់ឆ្ងល់ណាថាកម្មវិធីហ្នឹងមានសម្ដែងខ្លះហ្នឹងអូនអាចនិយាយតិចបានចឹងខ្ញុំសុំសួរបងវិញថាគេថាសម្ដែងឬក៏មិនសម្ដែងបងគាត់ថាសម្ដែងខ្លះជាក់ស្ដែងតើខ្ញុំអាចឆ្លាប់បានថាអត់សម្ដែងបងអត់សម្ដែងទេដោយសារតែការដាក់
បាទសម្ពាធពីកម្មវិធីក៏ដូចជាពីគណៈកម្មការមកធ្វើឲ្យបេតិជនលក្ខណៈថាបង្ហាញអ្វីដែលខ្លួនកត់ចេញមកបងអញ្ចឹងមិនសម្ដែងធម្មជាតិហ្មងបាទតែនៅខាងក្រៅពួកគាត់ចេញមកដូចជាគ្រប់អាចគ្នាធម្មតាបាទរបស់គ្នាធម្មតាស្រឡាញ់គ្នាឧបមាថាបើយើងមិនមែនជាអ្នកលើកពានអូនគាត់ថាបេតិជនរូបណាដែលជាអ្នកលើកពានបាទយើងដល់វាfinal គឺមានឃើញបេក្ខជន3នាក់ទទួលគឺបងម៉ាលែននិងបងលេដាសម្រាប់ខ្ញុំផ្ទាល់បើសិនជាខ្ញុំអត់បានលើកពានពីអ្នកនឹងមួយណាក៏ស័ក្តិសមដោយសារតែពួកយើងមានសមត្ថភាពឬហើយក្នុងការចូលទៅកាន់វគ្គ final អូខេបាទក្នុងវគ្គ final ហ្នឹងបើម៉ាលិននិងម៉ាក់លីដាគាត់អត់បានឡើង top 3តែអូនគិតថាអ្នកណាគេដែលស័ក្តិសមមកប្រកួតជាមួយអូនពីអ្នកទៀតខ្ញុំគិតថាការចូលមកកាន់ top 3នេះខ្ញុំគិតថាមានណាស័ក្តិសមជាងគាត់តិចតេអឺពលសមត្ថភាពក៏ដូចជាអ្វីដែលគាត់ឡើងមកខ្ញុំគិតថាគាត់គឺស័ក្តិសមបំផុតហើយបងសធិរិទ្ធនឹងលីណាអូនយល់មិនដែរចំពោះគាត់ខ្ញុំគិតថាគាត់ក៏មានសមត្ថភាពខ្លាំងនិយាយរួមទៅមិនខុសជាពីពួកខ្ញុំបានទេបងតែគាត់ថាវាជាការធ្វើបែបរបស់គាត់វាជាការផ្លាត់របស់គាត់មកពេលវាធ្វើគាត់បាត់បង់ឱកាសរបស់គាត់ក្នុងចំណោមវិញ្ញាសាទាំងអស់អូនគាត់ថាវិញ្ញាសាណាដែលពិបាកជាងគេបំផុតហើយវិញ្ញាសាណាដែលស្រួលជាងគេបំផុតអូបើសម្រាប់ខ្ញុំបងវិញ្ញាសាដែលលំបាកជាងគេគឺវាចូលទៅកាន់ top 3គឺវានឹងគឺជា top 5ដែលយើងប្រកួតប្រជែងគ្នាចូលទៅកាន់ top 3ដែលធ្វើអេចំអិនធំ hot steak បងដែលតម្រូវឲ្យយើងយកកម្រិត medium សម្រាប់ខ្ញុំគឺពិបាកខ្លាំងមែនទែនសោះ steak វាធំហើយយើងបបាក់កំណត់នៅកម្រិត level សាច់ថា medium នឹងយើងត្រូវធ្វើមិនមិនចឹងបងពូយើងអត់ដែរចំអិនពីមុនចឹងវារៀងបបាក់បន្តិចក្នុងហ្នឹងហើយខ្ញុំគិតថានឹងគឺជាវិញ្ញាសាពិបាកសម្រាប់ខ្ញុំតែអូនធ្វើបានមួយវគ្គដំបូងហ្នឹងអូនបាន medium ល្អបាទហ្នឹងហើយបាទដោយសារតែសាច់ឈាមរៀងទូចដែរហើយយើងឧស្សាហ៍ចំអិនចឹងយើងស្មានត្រប់នៅដល់ពេលចាញ់មួយលុះប្រយវារៀងធំហើយបបាក់ស្មានអញ្ចឹងវាបបាក់មែនទែនបងហើយភ័យទៀតវិញ្ញាសាដែលស្រួលជាងគេសម្រាប់ខ្ញុំគឺពេលធ្វើscallop គឺជាពេលមួយដែលខ្ញុំបានតុបតែងចានស្អាតហើយក៏ទទួលបានការសរសើរពីគណៈកម្មការចំពោះខ្ញុំផ្ទាល់តាក់ទងទៅនឹងគ្រឿងផ្សំដែលពិបាកហើយនឹងស្រួលទីមួយបើសិនជាអោយខ្ញុំជ្រើសរើសយកមកធ្វើខ្ញុំច្បាស់ជាយកគ្រឿងផ្សំស្រួលហើយបងប៉ុន្តែបើសិនជាសូថាមួយណាដែលយើងមានមោទនភាពអញ្ចឹងខ្ញុំគិតថាគ្រឿងផ្សំពិបាកព្រោះយើងវាពិបាកសម្រាប់យើងហើយយើងមិនដែលធ្វើប៉ុន្តែបែរជាយើងធ្វើមកបានល្អជាមួយនឹងគ្រឿងផ្សំហ្នឹងយើងនិយាយរំទោសគឺប្រោតជាមួយខ្លួនឯងបើអាចបំពេញពេលវេលាថយក្រោយបានតើអូនចង់ត្រឡប់ទៅវគ្គណាជាងគេបើសិនជាអាចបំពេញពេលវេលាបានខ្ញុំចង់ចូលវគ្គ pressure test មួយដែលខ្ញុំចំអិនពីសម្លមរកតដោយសារតែសម្លមរកតនឹងគឺជាសម្លមួយដែលដកចេញពីសភើសហើយគឺជាមុខខ្មែររបស់យើងដែលបេក្ខជនតន្ត្រីនឹងគាត់ expect ថាខ្ញុំនឹងធ្វើវគ្គនឹងឈ្នះគេប៉ុន្តែបើជាខ្ញុំផ្លត់អត់បាក់ធាត់វាបានល្អទេដោយសារតែខ្ញុំមានការស្ដាប់ច្រឡំទៅលើពេលវេលាជាក់ស្ដែងគ្រឿងផ្សំដែលខ្ញុំធ្វើថ្ងៃនេះខ្ញុំធ្វើបានឲ្យបងតែគាត់ថាខ្ញុំបាត់ភ្លើងមុនអត់ខ្ញុំអត់បានលំងើវាឲ្យចូលចិត្តល្អទេអញ្ចឹងអានឹងឯងជាអ្វីមួយដែលខ្ញុំផ្លត់ហើយខ្ញុំក៏មិនគួរផ្លត់នៅអ្វីដែលខ្លួនឯងគិតថាយើងធ្វើបានល្អប៉ុន្តែបែរជាអត់បានល្អអញ្ចឹងខ្ញុំចង់ត្រឡប់ទៅធ្វើសម្លមរកតវិញចាំពេលត្រឡប់ទៅនៅក្រោយឆាកវិញតើមានរឿងអីដែលអស់សំណើចជាងគេដែលយើងបំភ្លេចអត់បានបើនិយាយរឿងក្រោយឆាកហើយរឿងអស់សំណើនេះមានរឿងមួយដែលខ្ញុំគិតថាទស្សនិកជនអត់ដឹងទេតែបើសិនជាបេក្ខជនទាំងអស់គ្នាយើងដឹងខ្ញុំចាំបានថាខ្ញុំពាក់ស្បែកជើងទៅមកគាត់ស្បែកជើងនឹងគឺជាស្បែកជើងពួកដែលខ្ញុំឃើញវាស្អាតហ
ើយក៏ជាស្បែកជើងមួយដែលអាចបានថាជាដូចយើងជួសធម្មតាទេហើយយើងឃើញថាវាស្អាតហើយវាទូថ្លៃដែរហើយទិញយកមកពាក់ដល់ពេលពាក់ទៅដល់ពេលដែលយើងរត់ប្រកួតជ្រុះបាតតាំងពីហើយគឺពិបាកខ្លាំងមែនទែនក្នុងការចំអិនហើយបើពេលបេក្ខជនដែលចំអិនចិត្តខ្ញុំខាងខាងហ្នឹងគាត់ឃើញហើយគាត់សើចខ្លាំងមែនទែនប៉ុន្តែគាត់ថាកន្លែងនេះអត់យកបានឃើញប៉ុន្តែដល់ពេលជ្រុះពិបាកធ្វើមែនទែនហើយនិយាយរួមទៅគឺជារឿងមួយដែលអត់សំណើចសម្រាប់ខ្ញុំខ្លាំងមែនទែនក្នុងចំណោមគណៈកម្មការទាំង3តើអូនមានអារម្មណ៍ថាខ្លាចគណៈកម្មការណាជាងគេជាស្ដែងតើគណៈកម្មការទាំង3គាត់មានភាពមឹងម៉ាត់ដូចគ្នាប៉ុន្តែខ្ញុំខ្លាចខ្ញុំខ្លាចចេះភាសាប៉ុន្តែបើទៅខ្ញុំទៅថាខ្លាចចេះភាសាប្រហែលជាឆ្ងល់ហើយពុកមិនបានហេតុអីអូនបាទដោយសារថាជាស្ដែងចេះភាសាគាត់យើងឃើញគាត់ខ្ជិតខ្ជួរទេប៉ុន្តែខ្ញុំខ្លាចភាពមឹងម៉ាត់របស់គាត់ពេលយល់ទៅដល់ពេលគាត់ comment អីផ្សេងគាត់មើលម៉ាត់ហ្មងអញ្ចឹងអាច contact ដែលគាត់មើលមកយើងមកវាធ្វើឲ្យយើងខ្លាចគាត់សម្រាប់ឆេប2អ្នកទៀតឆេប2អ្នកទៀតខ្ញុំដូចជាអត់សូវមានការដែលខ្លាចប៉ុន្មានទេបើសិនជាឆេបមិនហ៊ីភាគច្រើនខ្ញុំអត់ដែលសូវទទួលបានការសរសើរពីគាត់ប៉ុន្តែអត់សូវខ្លាចដូចឆេប Jessica ឧទាហរណ៍ថាបើគណៈកម្មការជាបេក្ខជនប្រកួតជាមួយយើងតើអូនចង់ដាក់គ្រឿងផ្សំអីឲ្យគាត់ប្រកួតសម្រាប់ខ្ញុំចង់ដាក់គ្រឿងផ្សំដែលខ្ញុំធ្វើអត់បានល្អឲ្យគាត់វិញចង់ដាក់ទៅធ្វើបានល្អជាងយើងប៉ុណ្ណាបើសិនឧទាហរណ៍ថាគណៈកម្មការគឺជាបេក្ខជនប្រកួតចង់គាត់ប្រកួតជាលក្ខណៈក្រុមវិញពេលដែលឲ្យគាត់ចំអានចង់ដកចង្ក្រានចង់ដកចង្ក្រានចង់ដកចង្ក្រានចង់ឲ្យគាត់ចាំអានមួយអីតាមរយៈការប្រកួតកន្លងមកហ្នឹងអូនទទួលបានបទពិសោធន៍អីខ្លះពីកម្មវិធីមួយនេះតេតងទៅនឹងបទពិសោធន៍ដែលខ្ញុំទទួលបានពីកម្មវិធីគឺច្រើនខ្លាំងមែនទែនតាំងពីដំបូងដែលខ្ញុំឈានជើងចូលទៅក្នុងកម្មវិធីតាំងពីយើងប្រកួតវា60នាក់រហូតដល់25នាក់រហូតដល់យើងបង្ខំឲ្យជា winner ដំបូងឡើយខ្ញុំមិនគិតមិនមែនថាមិនគិតទេប៉ុន្តែយើងមិនទាន់រកខ្លួនឯងឃើញថាយើងឆ្លាញ់ខាងនឹងខ្លាំងហើយជាយើងទេប៉ុន្តែដល់ពេលបានចប់មកខ្ញុំអាចនិយាយបានថាយើងអាចរកខ្លួនឯងឃើញអានឹងខ្ញុំក្តោបនៃទាំងអស់បងគឺពាក្យថារកខ្លួនឯងឃើញគឺមិនន័យថាយើងឆ្លាញ់ខាងវិស័យនឹងខ្លាំងកាលពីចំអិនម្ហូបអូនមានដងឬក៏ស្រឡាញ់ផ្នែកអីផ្សេងអត់ក្រៅពីការចំអិនម្ហូបខ្ញុំក៏អាចគូររូបបានតិចតិចហើយក៏ជានិស្សិតខាងផ្នែកអក្សរសាស្ត្រខ្មែរដែរបងអញ្ចឹងមកដឹងពីប្រវត្តិរូបសង្ខេបរបស់សំអនវិញតើតាំងពីដើមមកមកដល់ឥឡូវអូនឆ្លងកាត់ដំណើរជីវិតអីខ្លះសប្ដាហ៍នេះខ្ញុំមានស្រុកកំណើតនៅខាងខេត្តបន្ទាយមានជ័យហើយក៏មានបងប្អូនចំនួន4នាក់ហើយឪពុកម្ដាយរបស់ខ្ញុំគឺជាកសិករធម្មតាទេហើយខ្ញុំបានផ្លាស់ទីលំនៅមករៀននៅភ្នំពេញចាប់តាំងពីឆ្នាំ2019ហើយជានិស្សិតផ្នែកអក្សរសាស្ត្រខ្មែរនៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជភ្នំពេញបើសិនជានិយាយពីការធ្វើម្ហូបនេះខ្ញុំបានចំអិនជាមួយម្ដាយរបស់ខ្ញុំតាំងពីក្មេងៗមកប៉ុន្តែគាត់ថាកាលហ្នឹងយើងអត់ដឹងថាសកម្មភាពដែលយើងចំអិនជាមួយពួកគាត់វាគឺជាក្តីស្រឡាញ់របស់ខ្ញុំអីទេគាត់ថាយើងធ្វើជាមួយគាត់រឿយរឿយរឿយមកដល់ពេលធំដោយសារតែបងប្អូនខ្ញុំច្រើនដូចគេខ្ញុំនៅជាមួយយាយទៅពេលខ្លះខ្ញុំអត់មួយយាយពេលខ្លះខ្ញុំអត់ជាមួយម្ដាយចឹងទៅដូច្នេះហើយបានជាអារម្មណ៍របស់ខ្ញុំទាំងអស់ហ្នឹងវាដកចិត្តរហូតដល់ឥឡូវនេះយើងចិត្តតែចំអិនមករឿយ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 ទៅក៏យើងបាន
ដាក់ចូលជាមួយនឹងការឆ្នៃប្រឌិតឧទាហរណ៍ថា270ដើមហើយយើងឆ្នៃមួយចេញចេះអានឹងហើយវាជាអ្វីមួយដែលឲ្យខ្ញុំស្រឡាញ់មកមកលត់ដល់ឡើយរហូតមកដល់កម្មវិធី Master Chef ចាប់ផ្ដើមមាននៅប្រទេសកម្ពុជារបស់យើងហើយនៅក្នុងរដូវកាលទី1ខ្ញុំបានមើលហើយខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនដោយសារថាជាកម្មវិធីមួយដែលប្រកួតប្រជែងគ្នាទៅតាមទៅនឹងមហោបប៉ុន្តែគាត់ថាពេលនោះខ្ញុំអត់មានឱកាសនៃការដាក់ចូលទេប៉ុន្តែគាត់ថាវាចាប់ផ្ដើមកើតជាក្តីស្រមៃរបស់ខ្ញុំមួយដែលខ្ញុំគិតថាអូខ្ញុំចង់ទៅឈរនៅក្នុងឆាកការប្រកួតបែបនឹងតើខ្ញុំអាចធ្វើបានអត់អីចឹងទៅរហូតចូលដល់រដូវកាលទី2ទេក៏ខ្ញុំនៅតែឲ្យមានឱកាសបានចូលរួមហើយកម្មវិធីក៏មានបន្តចូលដល់រដូវកាលទី3វាធ្វើឲ្យខ្ញុំខ្ញុំគិតថាវាគឺជាឱកាសល្អពេលវេលារបស់ខ្ញុំដែលខ្ញុំគួរតែចូលរួមហើយក៏បានសាកល្បងពីសមត្ថភាពខ្លួនឯងហើយក៏យើងអាចធ្វើបានពិតមែនឥឡូវហ្នឹងសមត្ថបានខ្លាចជាម្ចាស់ពៀនហើយតើរវាងអាជីពចុងភៅនិងអាជីពជាគ្រូបង្រៀនតើអូនគិតថាមួយណាសំខាន់ជាងឬក៏ចង់បន្តទាំងពីរបាទបងសម្រាប់ខ្ញុំផ្ទាល់អាជីពជាគ្រូបង្រៀនហើយនិងជាចុងភៅសួរថាមួយណាល្អមួយណាដែលមិនល្អខ្ញុំគិតថាល្អទាំងពីរសម្រាប់ខ្ញុំហើយបើសិនជាអោយជឿរើដោយសារតឡៅនេះយើងដឹងដូចខ្ញុំគឺខ្ញុំស្រឡាញ់ខាងជាខាងម្ហូបអាហារជាងអញ្ចឹងខ្ញុំនឹងដើរខាងវិស័យជាចុងភៅប៉ុន្តែសុខថាខ្ញុំជួបប្រៀនអត់បើមានឱកាសខ្ញុំនៅតែបង្រៀនតតដល់បងពូវាគឺជាចន្ទៈមួយដែលយើងចង់ចែករំលែកហើយសម្បត្តិពីមកខាងជាចុងភៅក៏នៅតែមានផ្នែកកំណត់នៃការចែករំលែកម្ហូបអាហារហើយវាក៏ដូចជាការបង្រៀនមួយដែរប៉ុន្តែក៏វាស្ថិតនៅក្នុងការចែករំលែកដូចគ្នាបើសិនជាក្រៅពីបង្រៀននឹងធ្វើម្ហូបជាស្ដែងទៅខ្ញុំជានិស្សិតដែលមកពីខាងពីប្រទេសមានចៃហើយអាចនិយាយបានថាយើងលទ្ធភាពអសូមជាទូទាំងបានទេដោយសប្ងាយមុនហ្នឹងខ្ញុំបានប្រសងនៅវត្តបន្ទប់អត់បានប្រសងដែលនៅគាត់35ដែលជាលោកគ្រូលោកអអយកលិសាណៅមកតាំងពីតបញ្ញាបត្រចេះហើយដោយពេលទំនេរដែលខ្ញុំអត់បានទៅប្រៀនអីគឺចឹងខ្ញុំធ្វើមហូបទៅអីប្រគិនប្រសងចឹងទៅអានឹងជាអ្វីមួយដែលធ្វើនៅពេលទំនេរពូប្រសាទខ្ញុំនៅវត្តអញ្ចឹងខ្ញុំអត់ស្ូវបានជាទៅដើរលេងផ្សេងផ្សាយច្រើនបានទេតាមរយៈសំអនមានពាក្យពេចន៍អីចង់ប្រាប់ផ្ញើទៅបេក្ខជនដទៃទៀតដែលគាត់បានលើកពីនចំពោះបេក្ខជនទាំងអស់ខ្ញុំសូមឲ្យនិយាយទៅកាន់បេក្ខជនពីរនាក់មុនសិនដែលខ្ញុំឲ្យចង់ផ្ញើទៅកាន់គាត់ទី1ហ្នឹងបងបញ្ញាដែលគាត់ជាបេក្ខជនដូចគ្នាហើយនៅបន្ទប់មួយគ្នាគាត់ក៏ជាបេក្ខជនម្នាក់ដែលអញ្ចឹងបានថាប្រកែខ្លាំងប៉ុន្តែវាសំខាន់តែខ្ញុំចង់និយាយទៅកាន់គាត់គឺចង់អរគុណគាត់ខ្លាំងមែនទែនដែលគាត់លក្ខណៈថាជ្រុំជ្រែងយើងហើយអញ្ញាបានថាយើងស្គាល់គ្នារយៈពេលខ្លីប៉ុន្តែអភិបាលសាស្ត្ររបស់យើងរបស់ខ្ញុំជាមួយគាត់ហ្នឹងវាដូចស្គាល់គ្នាមួយយូរហើយហើយអ្វីសំខាន់គឺអញ្ញាបានថាគាត់ជួយជ្រុំជ្រែងយើងច្រើនពេលដែលយើងជួបទុក្ខលំបាកអីផ្សេងផ្សេងអញ្ចឹងនឹងជាអ្វីមួយដែលខ្ញុំចង់អរគុណគាត់ខ្លាំងហើយមួយទៀតទៅកាន់បងសុធិរិទ្ធដែលសារតែបងសុធិរិទ្ធចាប់តាំងពី top 10មកខ្ញុំអញ្ញាបានថាខ្ញុំអស់ក្អៅក្នុងការពាក្យដូច្នេះហើយគាត់sponsor យើងមករត់គាត់ជួយអបក្រុមគាត់ជួយយកកាសស្អាតអោយខ្ញុំពាក់រហូតមកដល់ top 5ខ្ញុំមានពាក់ពេចន៍ខ្លះចង់អរគុណហើយក៏ផ្ដាំផ្ញើទៅកាន់បេក្ខជនទាំង24នាក់ហើយរឿងអរគុណទី1ខ្ញុំចង់អរគុណទៅដល់បេក្ខជនមួយចំនួនដែលគាត់បានលក្ខណៈថាជួយជ្រោមជ្រែងយើងអីផ្សេងផ្សេងផ្ដល់ការអានដែលល្អអីផ្សេងផ្សេងជាមួយយើងចឹងទៅប៉ុន្តែគាត់ថាមួយទៀតគាត់ចង់លើកចិត្តពួកគាត់ដែលពួកគាត់មិនបាន
ចូលទៅដល់កាន់ក្តីសម័យបើកើតមួយដែលទៅកាន់ពៀនហើយខ្ញុំគិតថាពួកគាត់ទាំងអស់គ្នាដែលខ្ញុំប្រឡងជាមួយនឹងគឺខំដូចគ្នាក្តីសម័យបើកើតតែមួយគឺចង់បានពៀនប៉ុន្តែគាត់ថាបើសិនជាពួកគាត់មិនបានទៅដល់ទេក៏ចង់ឲ្យគាត់នៅតែបន្តការស្រឡាញ់ការចំអិននឹងបន្តទៅទៀតព្រោះបើសិនជាយើងមិនបានពេញកពុទ្ធមែនប៉ុន្តែគាត់ថាក្តីសម័យរបស់យើងវាមិនមែនចប់ត្រឹមនឹងតែគេយើងត្រូវតែបន្តទៅមុខទៀតទៅលើវិស័យម្ហូបអាហារបើសិនជាស្រឡាញ់កុំឈប់ធ្វើប្រកួតណាគេល្បីថាអាចភាពរស្មីខ្មើខ្មើតាមយល់បែបណាចង់ចង់ចៃចង់ដាក់ទៅកាន់មែស្មីថាគេថាគាត់ខ្មើខ្ញុំក៏និយាយថាគាត់ខ្មើដូចគ្នាគឺខ្មើដែរជីវិតពិតក៏ខ្មើដែរតែពិតក៏ខ្មើដែរប៉ុន្តែគាត់ចិត្តល្អមកស្មីគាត់ល្អ